ខ្ញុំធ្វើសំណងមួយថ្ងៃ30000បងហើយធ្វើសំណងមួយថ្ងៃ30000ហើយខ្ញុំដល់គេអត់ទាន់រួចកូនមួយក្បត់តែទៅផ្ទះទីឲ្យបងប្អូនប្រិយមិត្តបាទនេះគឺអាការខូចខាតនៃរថយន្តស៊េរីទំនើបម៉ាកអារ៉ូរ៉យមួយគ្រឿងដែលត្រូវម៉ូតូបាទត្រីមសងដែលបើកបរដោយបាទយុវជន3នាក់ជិះម៉ូតូកិច្ចពីការដេញវាយរបស់ក្មេងស្ទាលមួយក្រុមមកបុករថយន្តស៊េរីទំនើបម៉ាកអារ៉ូរ៉យបណ្ដាលឲ្យអ្នកជិះម៉ូតូនិងអ្នករួមដំណើរគឺរងរបួសធ្ងន់ស្រាល3នាក់បងប្អូនយើងពីណាមកវិញមកខាងនោះជិះពីណាមកខាងនោះជិះមកពីខាងកើតវិញបាទហើយគេដេញវាយពីណាមកពីខាងឡានអូមកពីកើតដែរហើយឡានគេចាញ់មកពីខាងណាខាងនេះឡានគេមកពីណាមកពីអូមកពីនោះវិញបាទឡានគេមកពីលិចវិញបាទជិះប្រជ្រះគ្នាអញ្ចឹងបាទគាត់ជិះមកឡើងដល់ពាក់កណ្ដាលផ្លូវនេះហ្នឹងបងដល់ពេលអញ្ចឹងទៅខ្ញុំអកសើមគាត់ហើយណាមួយគេដេញគប់ខ្ញុំទៀតអូគេដេញគប់គ្នាគេប្រហែលនេះពីម៉ូតូគ្នា4នាក់គ្នាគេពីម៉ូតូគ្នា4នាក់ជិះម៉ូតូអីខ្លះជិះអសងមួយហើយនិចមួយហើយអូនឯងជិះប្រហែលនាក់ខ្ញុំជិះមកម៉ូតូគ្នា3នាក់ជិះមកម៉ូតូគ្នា3នាក់ហើយណាគេអ្នកដប់អូនណាខ្ញុំអូនឯងអ្នកដប់អីចឹងហើយឥឡូវបុកឡានគេខូចខាតចឹងមានតាក់តងទៅខាងប៉ាម៉ាក់អីតាក់ហើយបងតាក់តងហើយណាគាត់មាននិយាយថាម៉េចទេអូនណាថាកូនឯងមកអត់លុយដែរកូនយើងរាល់ថ្ងៃធ្វើការបានតែមួយថ្ងៃ35000ហ្នឹងយើងធ្វើការឲ្យគេមួយថ្ងៃបាន2-30000ហើយឥឡូវមកប៉ះឡានគេសេរីទំនើបហើយមើលអាទំនើបមិនទំនើបល្មមណាបងប្អូនប្រិយមិត្តទូទស្សនិកជនយើងគឺទំនើបតតែមែនតើណាហើយឥឡូវយើងអត់ទាន់ដឹងថាការដោះស្រាយភាគីយ៉ាងម៉េចទេបងប្អូនយើងសំខាន់ម្ចាស់ឡានគាត់ឲ្យជនរងគ្រោះទៅពេទ្យសិនបាទឡានអីទុកដោះស្រាយគ្នាក្រោយហើយមានអីសំណពរទៅម្ចាស់ឡានសុំការយោគយល់គេមិនអីមិនទេខ្ញុំសុំទៅដល់ម្ចាស់ឡានថាជួយអត់ឲ្យខ្ញុំមួយទៅខ្ញុំអត់មានលុយទេខ្ញុំម៉ាក់ប៉ាខ្ញុំគាត់ក្រដែរនឹងធ្វើការបានថ្ងៃតែ35000ហ្នឹងថ្ងៃទៅពេទ្យទៅអីជាកាយខ្លួនអូនណាជប់តាលេងជប់ហ្នឹងហើយបងប្អូនប្រិយមិត្តទូទស្សនិកជនយើងដូចតែបងប្អូនឃើញហើយនេះជាម៉ូតូបាទរបស់គាត់ដែលជិះគ្នា3នាក់បាទស្រីម្នាក់ប្រុស2នាក់ហើយមកបុកនឹងរថយន្តរ៉ូរ៉យស៊េរីទំនើបគេបាទឥឡូវរថយន្តគេក៏រងការខូចខាតម៉ូតូក៏រងការខូចខាតហើយសំខាន់របួសរហូតដល់ទៅ3នាក់ទៀតអ្នកជិះម៉ូតូហ្នឹងគឺរបួសបាទខ្ញុំធ្វើសំណងមួយថ្ងៃ30000បងហើយធ្វើសំណងមួយថ្ងៃ30000ហើយខ្ញុំដល់គេអត់ទាន់រួចកូនមួយក្បត់តែទៅផ្ទះលើមួយចឹងទៀតអីមួយណាដែរនេះអូនជឿបាត់អីខ្ញុំសម័យ100ខ្មែរយកវាមកមានខ្ញុំអត់មានទេបាយខ្ញុំចាំគួរដែរបងប្អូននេះមិនដែរទៅពេលកូនដែរគេតែឲ្យរត់$100,000ទៅស្រកទឹកភ្នែកបាទដោយសារតែកូនជិះម៉ូតូរបស់គាត់មានឡើងយន្តស្រីទំនើបទៅវាចោល$100,000នេះបាទ$100,000ខ្មែរយកវាផងហើយកូនជិះមកបុករ៉រ៉យគេឃើញទឹកភ្នែកម្ដាយទេបងអូនណាអូនឲ្យទឹកភ្នែកម្ដាយអត់មួយនៅផ្ទះរបស់ប៉ាអត់ទាន់ដល់រួចតែខ្ញុំជិះប្រាក់គេ4-5000បើធ្វើបាច់បានអីសងគេទៅមិញអើយឡានគេរាប់10000រាប់លានចាស់ឡានយកខ្ញុំទៅណាចូលទៅអូយមិនដល់ថ្នាក់ហ្នឹងទេមិញមិនដល់ថ្នាក់ហ្នឹងអត់ទេចាំមើលសិនទៅពីព្រោះម្ចាស់ឡានក៏គាត់មានចិត្តគាត់ដែរបាទហ្នឹងមិញណាគាត់មានចិត្តគាត់ដែរគាត់បារម្ភពីសុខភាពរបស់ខាងបងប្អូននេះមិញមិញចាស់ឡានគាត់រៀងស្រួលមិញគាត់របស់គាត់បុកនៃរថយន្ត100តម្លៃរាប់គាត់តែដើរលេងជប់ចឹងមិញណាគាត់បានមកដល់ថ្ងៃនេះដែរទេអូនគាត់ធ្វើការគាត់ខ្ញុំបានគាត់ជួយខ្ញុំមកទឹក100,000មើលសងនៃរថយន្តគេគាត់ទៅចាញ់មកពីណាគាត់ទៅចាញ់មកខ្ញុំមិនដឹងថាគាត់ចាញ់មកទេថ្ងៃមិញគាត់បាក់លុយថ្ងៃសៅរ៍បាទគាត់ឲ្យខ្ញុំ10រៀលគាត់ជាម្ចាស់ម៉ូតូឬមួយគាត់ចាំម៉ូតូបងគាត់ចាំតោកជ័យគេទៀតណាមីងបើសមត្ថភាពជាបាកូនមីងមានទេមើលទៅអត់ទេអូនអត់មានទេសមត្ថភាពជាបាកូនក៏អត់ដែរមានលុយ10000អូអញ្ចឹងបើឡានគេហត់អត់ទៀតទេបើសិនជាគេឲ្យសងណាតម្លៃរាប់លានយកខ្ញុំទៅណា
គាត់ទៅ អូយនេះបាទទឹកចិត្តម្ដាយណា អូនប្រុសណាវា3នាក់ស្ដី2នាក់ស្ដី1នាក់ហើយជីប្រុស2នាក់ណាចាំឡើងទៅមានទៅដៃគាត់ខ្ញុំមានអត់មានបាយខ្ញុំឡើងបាយជីបានរថយន្តនៅមករត់ខាងលើបាទឥឡូវខាងឡើយចេះមិញជំនាញដំបូងគឺគាត់ពោះស្រាលក៏ដោយខ្លួនក៏ដោយយកគាត់ទៅពេទ្យសិនមិញណាអត់មានលុយទេអូនគឺស្លាលេខភ្នំពេញ 1KN 1986 ប្រលះរលមួយគ្រឿងបាត់រៀមសងមួយគ្រឿងជិះមកបុកបាទហើយបើតាមការបញ្ជាក់ហ្នឹងគឺដេញវាយគ្នាហើយជិះមកបុកឡានរលរយសេរីទំនើបមួយគ្រឿងដែលស្លាលេខកម្ពុជាបាទបោះ MO បាទខ្ទេចតែម្ដងបងប្អូនយើងនេះបាទខ្ទេចផ្នែកខាងមុខតែម្ដងហើយការនេះកើតឡើងនៅតាមបណ្ដោយផ្លូវ1003ក្នុងសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញបាទឥឡូវយើងឃើញថាខាងពេទ្យគាត់បានមកដល់ហើយដើម្បីជួយសង្គ្រោះបាទអ្នកម្ចាស់ម៉ូតូបងប្អូនយើងគឺបាក់ផ្លូវបាទហើយម្នាក់ស្រីទៀតគឺស្លាប់ក្បែរគ្នាហ្នឹងតែម្ដងបាទបើតាមការបញ្ជាក់របស់បងអូនប្រុសដែលរងគ្រោះហ្នឹងថាគេដេញវាយគាត់ហើយគាត់ក៏ជិះបាទរត់ទៅក៏បណ្ដាលឲ្យបុកជាមួយនឹងរថយន្តបាទសេរីទំនើបរលរយតម្លៃបាទរត់សែនរាប់ម៉ឺនដុល្លារបងប្អូនប្រិយមិត្តយើងបាទហើយការនេះកើតឡើងនៅតាមបណ្ដោយផ្លូវ1003បាទក្នុងសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញហើយយើងមិនដឹងថាជាការដោះសាររបស់គាត់ឬក៏យ៉ាងម៉េចទេបងប្អូនប្រិយមិត្តយើងបាទរងចាំជំនាញសមត្ថកិច្ចធ្វើការស្រាវជ្រាវបន្តចាស់បាទជាក់ស្ដែងឃើញថារថយន្តម៉ូតូរបស់គាត់នេះគឺរងការខូចខាតបាទតិចតែម្ដងបងប្អូនយើងនេះដូចដែលបងប្អូនឃើញហើយមកជុំបាទខ្ញុំបបល់មកជុំឲ្យឃើញម៉ូតូរបស់គាត់បាទម៉ូតូរបស់បងប្អូនប្រុសដែលជិះបែរជា2អ្នកសង្សាររបស់គាត់ហ្នឹងបាទកិច្ចពីការដេញវាយរបស់គេក៏មកបុកជាមួយនឹងរថយន្តសេរីទំនើបបណ្ដាលឲ្យរថយន្តនិងម៉ូតូបាទរងការខូចខាតហើយនឹងអ្នកជិះម៉ូតូហ្នឹងគឺរងរបួសធ្ងន់ឥឡូវនេះត្រូវបានខាងមន្ទីរពេទ្យបានចុះមកដល់ទីតាំងដើម្បីធ្វើការសង្គ្រោះជនរងគ្រោះដែលជាភាគីខាងជិះម៉ូតូបងប្អូនប្រិយមិត្តយើងបាទគឺយកទៅពេទ្យសិនហើយម្ចាស់រថយន្តប្រហែលជាគាត់ទុករថយន្តចោលបាទសិនហើយបងប្អូនប្រិយមិត្តយើងបាទឥឡូវយើងឃើញថាបកការភ្ញាក់ផ្អើលខ្លាំងមែនទែនបងប្អូនប្រិយមិត្តយើងនៅតាមបណ្ដោយផ្លូវបាទ1003នេះក្នុងសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញបាទគឺយុវជន3នាក់មានទាំងប្រុសមានទាំងស្រីត្រូវបានគេដេញវាយហើយជិះម៉ូតូកិច្ចពីការដេញវាយរបស់គេហ្នឹងក៏មកបុកជាមួយនឹងរថយន្តរស់រយបាទសេរីទំនើបមួយគ្រឿងដែលពាក់ស្លាលេខបាទគឺកម្ពុជា Bose បាទ MO បងប្អូនប្រិយមិត្តយើងនេះបាទគឺរងការខូចខាតខ្ទេចផ្នែកខាងមុខបាទយើងទៅមើលកន្លែងខូចខាតនេះបងប្អូនរថយន្តររយនេះធ្វើដំណើរតាមបណ្ដោយផ្លូវ1003បងប្អូនយើងទិសដៅពីជើងទៅត្បូងហើយម៉ូតូបាទធ្វើដំណើរពីបាទកើតទៅលិចមកដល់ចំណុចផ្លូវ8/4ហ្នឹងក៏បុកជាមួយនៃរថយន្តបាទររយបណ្ដាលឲ្យរងការបាទខូចខាតដោយដែលបងប្អូនឃើញហើយនេះគឺខ្ទេចតែម្ដងបងប្អូនយើងបាទឥឡូវជនរងគ្រោះប្រុសម្នាក់ត្រូវបានលើកដាក់ទៅក្នុងរថយន្តហើយអូបងប្អូនស្រីណាបងប្អូនហើយនោះអូនប្រុសនោះគឺកំពុងតែលើកបាទម្នាក់ទៀតដើម្បីដាក់ទៅក្នុងរថយន្តបាទគឺរបួស2នាក់បងប្អូនយើងធ្ងន់បាទនេះជាទស្សនវិជ្ជាផ្ទាល់នៅកន្លែងកាត់ហេតុតែម្ដងបងប្អូនប្រិយមិត្តយើងគឺបាទយើងឃើញថារថយន្តសង្គ្រោះបន្ទាន់កំពុងតែធ្វើការសង្គ្រោះទៅលើយុវជនបាទម្នាក់ដែលកំពុងតែបាក់ផ្លូវណាបងប្អូនប្រិយមិត្តយើង